ស្វាគមន៍លោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីទៀតហើយនៅថ្ងៃនេះដែលមានជាសាច់រឿងថ្មីដែលតាក់ទងទៅនឹងព្រះដាច់គុណជាដាវីតដែលពុកម៉ែបងប្អូនស្គាល់ហើយល្បីហើយតាក់ទងទៅនឹងរថយន្ត Rolls Royceពេលដែលព្រះដាច់គុណមិនទាន់បុះបានទិញជូនកញ្ញាទីបព្រឹកនោះឥឡូវនេះទុបលែងបានហើយត្រូវកែហាងលក់រថយន្តឲ្យព្រះដាច់គុណដាវីតបានចេញមុខបញ្ជាក់ថាអតើព្រះដាច់គុណដាវីតទិញរថយន្តបងដាច់ឬបងរំលោះដូចជាជនអកតេមួយចំនួនចោតមកលើព្រះដាច់គុណដែលការពិតគឺដូចជាប្រចាំបានជ្រាបរួចហើយថាពេលថ្មីនេះតារាចម្រៀងដាវីតបានបួសធ្វើជាព្រះសង្ឃនៅឯវត្តឡាងកង្កែបក្នុងស្រុកបាណន់ខេត្តបាត់ដំបងដោយមុនបួសជាព្រះសង្ឃដាវីតបានទិញរថយន្តទំនើប Rolls Royceពណ៌ខ្មៅជាកាដូដល់គូស្នេហ៍ទេពបុព្រឹកដើម្បីអបអរខូបស្រឡាញ់គ្នា4ឆ្នាំនៃទំនាក់ទំនងស្នេហារបស់ពួកគេយ៉ាងណាគួរឲ្យសោកស្ដាយផងដែរក្រោយទិញរថយន្តទំនើបគឺ Rolls Royceរួចស្រាប់តែមានមតិរិះគន់ពីបុគ្គលមួយចំនួនដោយលើកឡើងថាពួកតារាតាអញ្ចឹងរថយន្តបងរំលោះសោះនឹងប៉ុន្តែដាច់គុណដេវីតបានអហោសកម្មដល់បុគ្គលទាំងអស់នោះហើយក្រោយពេលបានតាំងចិត្តក្លាយជាព្រះសង្ឃណាតាក់ទងទៅនឹងរឿងហ្នឹងណាដោយបញ្ហានេះកំពុងត្រូវបានបុគ្គលមួយចំនួនចង់ដឹងខ្លាំងពេលនេះថៅកែហាងលក់រថយន្តផ្ទាល់របស់ព្រះដាច់គុណដេវីតគឺថៅកែហាងលក់រថយន្តរយខុសបានចេញមកបញ្ជាក់ច្បាស់ហើយថាព្រះដាច់គុណដេវីតមិនបានបងរំលោះឡើយគឺដាច់គុណបានឲ្យលុយដល់ដៃតែម្ដងទាំងរយខុសនិងធនត្រាបើចង់ដឹងច្បាស់សូមទស្សនាវីដេអូណាការឡាយនៅតាមបណ្ដាញសង្គមដែលមានឈ្មោះថា Visual Car អញ្ចឹងតាក់តងទៅនឹងរឿងរ៉ាវដែលគេទិញរថយន្តឬក៏បង់រំលោះរថយន្តជាសិទ្ធិរបស់គេហើយអ្នកគាំទ្រក៏ដូចជាអ្នកឈ្នាននេះមួយចំនួនហ្នឹងគឺខ្ញុំមិនយល់ណាគេទិញអីគេជិះអីជាសិទ្ធិរបស់គេមិនក៏ទៅចេះឈឺចាប់ណាអត់យល់ត្រង់ចំណុចហ្នឹងឃើញគេមានគេបានចំណែនគេឬក៏យ៉ាងម៉េចអាហ្នឹងជាសំណួរដែលខ្ញុំចោទសួរទៅវិញណាចោទសួរទៅវិញខ្ញុំស្ដាយណាខ្ញុំស្ដាយដែលរស់នៅព្រះរាជាណាចក្រកម្ពុជាដូចគ្នាក៏ប៉ុន្តែយើងមិនមានការគិតដូចគ្នាទេស្ដាយត្រង់ចំណុចហ្នឹងណាស្ដាយត្រង់ចំណុចហ្នឹងឥឡូវនេះក៏ឃើញថាព្រះដាច់គុណដេវីតក៏បានប៊ូសជាព្រះសង្ឃរួចរាល់ឥឡូវនេះម្ចាស់ការ៉ាស់ឡានណាម្ចាស់រថយន្តរយរយហ្នឹងតែម្ដងចេញមុខស្រាយបំភ្លឺទាំងឯកសារទាំងការឡាយបញ្ជាក់ច្បាស់ច្បាស់ថារថយន្តRolls Royceនិងរថយន្តធុនត្រាសេរីឆ្នាំ2020គឺព្រះដាច់គុណដេវីតទិញឲ្យលុយដល់ដៃណាអញ្ចឹងឈប់សង្ស័យតទៅទៀតហើយសាច់រឿងក៏មានតែប្រប៉ុណ្ណឹងដែរបើមានកំហុសខុសឆ្គងដល់ការអានត្រង់ប្រការណាមួយក៏សូមខន្តីអភ័យទោសជាចុងក្រោយសូមជម្រាបលាបាទ